គិតមើលបើបានម៉ូតូ Scoopy 2025នេះជិះយកទៅវត្តពីអ្នកប្តីប្រពន្ធដឹងសំគ្នាយ៉ាងណាឯណោះកប់សេរីតែម្ដងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនអត់ទាន់មានលុយគ្រប់ទេបងប្អូនអាចមកបងលួសម៉ូតូនៅហាងម៉ូតូមហាលៀបបានបាទគឺថាការដាក់ឯកសារអីងាយងាយតែម្ដងដាក់ត្រឹមតែ40នាទីអីទេគឺថាបងប្អូនអាចយកម៉ូតូយកទៅប្រើការបានហើយមិនតែប៉ុណ្ណោះរដូវបិណ្ឌភ្ជុំនេះមាន promotion ច្រើនពេលដែលបងប្អូនមកបងមលុះម៉ូតូនៅហាងម៉ូតូមហាលៀបយកទៅធ្វើបុណ្យសម្រាប់រដូវបុណ្យភ្ជុំរួចហើយបងប្អូនអាចចប់បុណ្យភ្ជុំហ្នឹងបងប្អូនអាចយកម៉ូតូហ្នឹងយកទៅរកស៊ីយកទៅធ្វើការបានអញ្ចឹងណាអញ្ចឹងដូចពួកខ្ញុំអញ្ចឹងខ្ញុំអត់សូវជាមានលុយច្រើនដើម្បីទិញដាច់គឺខ្ញុំមកបងមលុះនៅហាងម៉ូតូមហាលៀបហើយបងប្អូនមកឥឡូវនេះហាគឺថាមាន promotion សម្រាប់ជុំបិណ្ឌណាមកគឺថាយើងមានការពង្វិលកង់រហូតដល់2ដងឯណោះបងប្អូនបាទហើយនឹងចាប់ឆ្នោតទៀតហើយរង្វាន់ណាគឺថាមានច្រើនណាស់បងប្អូនបាទបងប្អូនអាចឃើញក្នុងវីដេអូនេះហើយអញ្ចឹងកុំភ្លេចណារុះរាន់ឡើងធ្វើម៉េចឲ្យបានមកមុនបុណ្យជុំបិណ្ឌហើយមិនតែប៉ុណ្ណោះហ่าបើសិនជាបងប្អូនមានប្រាក់ខែចាប់ពី150ដុល្លារឡើងទៅមកទីនេះមកបងលួមហាសែនស្រួលបងប្អូនអើយហើយសម្រាប់ទីតាំងវិញបងប្អូនចង់មកទីតាំងនេះក៏បានដែរអាដែលខ្ញុំកំពុងនៅនេះគឺទីតាំងនៅគិរីរម្យនៅចិត្តស្តុបពេទ្យចិនហើយបើសិនជាបងប្អូននៅម្ដុំខាងកបូលបងប្អូនអាចទៅខាងនឹងបានប៉ុន្តែខ្ញុំ recommend ថាបើសិនជាបងប្អូនចង់បានម៉ូតូដែលមើលទៅចង់សាកសមមើលទៅចង់ប៉ះផ្ទាល់គឺមកហាងផ្ទាល់មកគឺងាយស្រួលណាស់បងប្អូនបាទត្រូវអាណាយកអាហ្នឹងតែម្ដងហើយបងប្អូនឃើញភ្ញៀវហើយគឺថាហាងម៉ូតូមហាលៀបភ្ញៀវពេញពេញតែម្ដងគឺគាត់មករកម៉ូតូសម្រាប់ទុកជុំបិណ្ឌហ្នឹងត្រូវទេកប់សេរីតែម្ដងបងប្អូនបាទហើយសម្រាប់ព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាម page និងលេខទូរស័ព្ទនៅខាងក្រោម។